នៅថ្ងៃទី15ឧសភាកន្លងទៅនេះកម្មវិធីអវកាសចិនបានបោះជំហានជាប្រវត្តិសាស្ត្រមួយគឺចិនទទួលជោគជ័យក្នុងការចោះចតយានប្រភេទ Rover នៅលើដីភពអង្គារជាលើកទី1គម្រោងបញ្ជូនយានទៅកាន់ភពអង្គារនេះដែលចិនឲ្យឈ្មោះថា Tianwen បានចាប់ផ្ដើមឡើងតាំងពីឆ្នាំ2016មកម្ល៉េះគិតមកទល់នឹងពេលនោះសហរដ្ឋអាមេរិកបានទទួលជោគជ័យក្នុងការបញ្ជូនយានទៅកាន់ភពអង្គារជាច្រើនគ្រឿងរួចទៅហើយទាំងយានហោះនៅក្នុងកន្លងតារាវិថីនិងយានប្រភេទ Rover ទៅចោះចតដាច់ផ្ទាល់លើដីភពអង្គារក៏ប៉ុន្តែគម្រោងធានវិញរបស់ចិនទៅភពអង្គារវាគឺជាគម្រោងដែលមានលក្ខណៈពិសេសមិនធ្លាប់មានប្រទេសណាធ្វើពីមុនរួមទាំងអាមេរិកផងគឺចិនបញ្ជូនបេសកកម្មដល់ទៅ3ក្នុងពេលតែមួយយើងឃើញថានៅក្នុងគម្រោងទៅកាន់ភពអង្គារដែលទីភ្នាក់ងារ NASA របស់អាមេរិកធ្លាប់ធ្វើនេះពេលកន្លងមកគឺតែងតែធ្វើជាដំណាក់ដំណាក់ដោយចាប់ដើមដំបូងចេញពីការបញ្ជូនយានទៅត្រង់ហោះកាត់ដែលគេហៅតាមភាសាអង់គ្លេសថា flyby បន្ទាប់មកបញ្ជូនយានទៅហោះជុំវិញក្នុងគន្លងតារាវិថីដែលហៅតាមភាសាអង់គ្លេសថា orbiter ដំណាក់ការទី3បញ្ជូនយានឲ្យទៅចុះចតលើដីភពអង្គារដែរក៏ប៉ុន្តែមានតែទូយានសម្រាប់ចុះចតដែលហៅតាមភាសាអង់គ្លេសថា lander ក៏ប៉ុន្តែមិនមានផ្ទុក rover ទាល់តែក្រោយពីបានទទួលជោគជ័យនៅក្នុងគ្រប់ដំណាក់ការទាំងអស់នេះរួចហើយទើប NASA ចាប់ផ្ដើមបញ្ជូន rover ឲ្យទៅចុះចតលើដីភពអង្គារដោយគិតជាសរុបរកចាប់តាំងពីបេសកកម្មបញ្ជូនយានឈ្មោះ Mariner 4ទៅហោះកាត់ភពអង្គារជាលើកដំបូងនៅឆ្នាំ1965រហូតទៅដល់ការបញ្ជូន Rover ឲ្យទៅចុះចតនៅជោគជ័យលើដីភពអង្គារជាលើកទី1នៅឆ្នាំ1997ទីភ្នាក់ងារ NASA ត្រូវចំណាយពេលសរុបរហូតដល់ទៅ32ឆ្នាំឯណោះនៅក្នុងគម្រោងធានវិញវិញដែលជាបេសកកម្មលើកដំបូងបង្អស់របស់ចិនទៅកាន់ភពអង្គារចិនបញ្ជូនយានទាំង3ប្រភេទនៅក្នុងបេសកកម្មតែមួយគឺមានទាំង Orbiter សម្រាប់ហោះក្នុងគន្លងតារាវិថី Lander សម្រាប់ចុះចតនិងផ្ទុកនៅលើនោះគឺ Rover សម្រាប់ផ្លាស់ទីនៅលើដីភពអង្គារធានវិញត្រូវបានទីភ្នាក់ងារអវកាសចិនបាញ់បង្ហោះកាលពីថ្ងៃទី23កក្កដាឆ្នាំ2020កន្លងទៅដោយផ្ទុកពីលើរ៉ុកេត Chang'e ដែលគេស្គាល់ជាទូទៅតាមភាសាអង់គ្លេសថា Long March 5បាញ់បង្ហោះចេញពីមជ្ឈមណ្ឌលអវកាសវិនឆាងនៅលើកោះហៃណានប្រទេសចិនក្រោយពីធ្វើដំណើរអស់រយៈពេលជិត7ខែធានវិនបានទៅដល់ភពអង្គារនៅថ្ងៃទី10កុម្ភៈឆ្នាំ2021ហើយនៅពេលទៅដល់ក្បែរភពអង្គារនោះធានវិនបានបញ្ចេញម៉ូទ័រទៅតាមយន្តការដែលគេឲ្យឈ្មោះជាភាសាអង់គ្លេសថា Orbit Insertion Maneuver ដើម្បីបន្ថយល្បឿនឲ្យមកនៅយឺតល្មមអាចឲ្យកម្លាំងទំនាញភពអង្គារទីជាចូលទៅក្នុងគន្លងតារាវិថីនៅក្នុងដំណាក់កាលដំបូងនោះធានវិនថិតនៅក្នុងគន្លងរៀងមូលត្រវែងខ្លាំងដោយចុងម្ខាងថិតនៅចម្ងាយប្រមាណជា400គីឡូម៉ែត្រពីដីភពអង្គារចំណែកឯចុងម្ខាងទៀតថិតនៅចម្ងាយរហូតដល់ទៅប្រមាណជា180,000គីឡូម៉ែត្រឯណោះនៅក្នុងដំណាក់កាលបន្តបន្តមកទៀតយានធានវិនបន្តបញ្ចេញម៉ូទ័រជាច្រើនលើកនឹងធ្វើនៅក្នុងទីតាំងផ្សេងៗគ្នាដើម្បីសម្រួលគន្លងតារាវិថីឲ្យរួមទួយផងនឹងក្នុងពេលជាមួយគ្នាបង្កើនកម្រិតអៀងនៃគន្លងតារាវិថីឬហៅតាមភាសាអង់គ្លេសថា inclination ពីកម្រិត10 degree ឲ្យឡើងទៅដល់ជិត87 degree ធៀបទៅនឹងខ្សែអេក្វាទ័ររបស់ភពអង្គារនេះគឺមានន័យថាយានធានវិនត្រូវថិតនៅក្នុងគន្លងតារាវិថីរៀងបញ្ឈរវិលកាត់ពីលើតំបន់ពោលទាំងពីរនៃភពអង្គារក្រោយពីបានចំណាយពេលជាង3ខែប្រមូលទិន្នន័យនៅក្នុងគន្លងតារាវិថីនិងជាពិសេសថតរូបភាពលម្អិតអំពីស្ថានភាពភពអង្គារនៅត្រង់ទីតាំងដែលត្រូវចុះចតធានវិនត្រូវផ្ដាច់ខ្លួនជាពីរគឺ Orbiter បន្តថិតនៅក្នុងគន្លងតារាវិថីចំណែក Lander ដែលមានផ្ទុក Rover នៅលើនោះផងត្រូវចេញពីគន្លងតារាវិថីដើម្បីសម្ដៅទៅចុះចតលើដីភពអង្គារដំណើរការចុះចតយានរបស់ចិននេះក៏មិនសូវជាខុសគ្នាប៉ុន្មាននោះទេពីការចុះចតយានដែល NASA ធ្លាប់ធ្វើពីមុនគឺធ្វើទៅតាមយន្តការដែលគេឲ្យឈ្មោះជាភាសាអង់គ្លេសថា Entry Descent and Landing ហៅកាត់ថា EDL ក្រុមដំណើរការទាំងអស់រាប់ចាប់តាំងពីពេលដែលយានផ្ដាច់ខ្លួនចេញពី Orbiter ចូលទៅដល់ស្រទាប់បរិយាកាស
บากฉัดยุงมันทอยลืมเหมือนดำไปจอดจอดสันซ้ำสันซ้ำในเลือดไหนกรุ๊ปเอาไว้ไว้แต่งอ๋อตรึกฝืดชิลิกันอ่ะสไฟประวัติกล่าวพิชลองกัดดำหน้าการดอสไซน์สมกสมานในกรุ๊ปในวิจิตรสารบานาซาแต่งตอนนำคณิฮาวท่าน The Seven Minutes of Terror รู้ว่าระบาดจันได้มีชิมูทาจูรงบานจอดจอดดาวจูเจย์เลือดไหนผู้บังคีบุญทั้งไงกล่าวพิจอดรูปทอดดมโบบองอ๋อได้ยื่นจูรงทอดในเลือดไหนผู้บังคีตระบันทีพนิงอาวกาศจันจังสายนึกง่ายที่ดับประมูลอุสเพียกันน้องแต่นี่ตามกำรุงยืนจู่ร้องตระบันสั่งสองหลังอ่อยอ้านมีลำหนักการในระดับผู้บังคีนุระยะเปลือกการสับทั้งไงดังใบสักซาลมัดอันปีทิพซ้ำนึกสัมพันธ์ได้ระหว่างผู้บังคีขนมปีเดลอ้อยบิเธอได้ทัดนึกครองกินล้องดาราบิไทยบรรทบประมูลต้นไหนดังใบบรรทบสักซาตะลึกผู้บังคีนุผองหาวก็นังดาตู้ปองได้จีบแก่รนอบดังใบจวบตำแหน่งตำหนองหรือเวียงเยี่ยมจูรองหนึ่งพ่อพันใด